យុទ្ធសាស្ត្រសារភាពស្នេហ៍ដោយអត្រាជោគជ័យខ្ពស់លើលោកយើងនេះគ្រប់ទង្វើទាំងអស់គឺសុទ្ធតែត្រឹមត្រូវប៉ុន្តែខុសតែម្យ៉ាងគត់គឺខុសពេលនិងខុសទីកន្លែងក៏បំណងនៃការសារភាពស្នេហ៍គឺចង់ឲ្យគេដឹងថាយើងស្រឡាញ់គេត្រឹមឲ្យគេដឹងវាមិនពិបាកទេចុះបើយើងក្លាហានរហូតដល់ហ៊ានសារភាពប្រាប់គេហើយមិនដេញមិនធ្វើអ្វីបន្ថែមដើម្បីតេទៀងការចាប់អារម្មណ៍បង្កើនការជឿជាក់និងការចងចាំឲ្យកាន់តែមានន័យថែមទៀតនោះគិតមើលទៅថាតើវាប្រសើរយ៉ាងណាខាងក្រោមនេះជាចំណុចសំខាន់3ដែលពាក់ព័ន្ធជាមួយពេលវេលាទីកន្លែងនិងពាក្យពេចន៍ដ៏ស័ក្តិសមសម្រាប់ការបកស្រាយអាចកំបាំងបេះដូងពេលវេលាតាមពិតទៅគ្រាន់តែជួបមុខហើយនិយាយថាខ្ញុំស្រឡាញ់អ្នកគឺចប់បាត់ទៅហើយប៉ុន្តែរឿងស្នេហាដែលបេះដូងជាសាច់ជាឈាមមិនមែនគ្រាន់តែបែបហ្នឹងទេយើងគួរជ្រើសរើសពេលវេលាដ៏ពិសេសណាមួយដូចជាថ្ងៃខួបកំណើតរបស់គេថ្ងៃបុណ្យនៃក្តីស្រឡាញ់ថ្ងៃគម្រោងដែលយើងជួបគេដំបូងពេលវេលាដ៏គ្រោះថ្នាក់ឬប្រថុយណាមួយជាដើមដើម្បីបញ្ចេញពាក្យប៉ុន្មានម៉ាត់នោះទីកន្លែងសម្រាប់ទីកន្លែងដែលល្អវិញយើងអាចជ្រើសរើសកន្លែងដែលគេមិនធ្លាប់ស្គាល់ឬកន្លែងដែលគេនឹកស្មានមិនដល់ថាអ្នកយកសម្រាប់សារភាពស្នេហ៍របស់អ្នកជាក់ស្ដែងក្នុងភាពយន្តមនុស្សភាគច្រើនបានសារភាពនៅក្នុងចំណោមមនុស្សជាច្រើននៅទីសាធារណៈដែលយើងសង្កេតឃើញថាភាគច្រើនគឺទទួលបានជោគជ័យជោគជ័យអាចបានមកពីដៃគូរបស់យើងមិនហ៊ានប្រកែកឬមិនទាន់ប្រកែកតែបើគេប្រកែកវិញគឺពិតជាខ្មាស់គេខ្លាំងណាស់ឯអ្នកខ្លះទៀតបានជ្រើសរើសកន្លែងដែលជាក្តីស្រមៃរបស់ដៃគូដែលបានប្រាថ្នាចង់ទៅហើយគេចេះឆ្លៀតឱកាសដែលគេកំពុងរំភើបចិត្តក៏ឆ្លៀតសារភាពតែម្ដងទៅពាក្យពេចន៍ប្រើប្រាស់ពាក្យសម្ដីដែលត្រូវប្រើប្រាស់ក៏សំខាន់ដែរបើយើងហ៊ានហៅបបោមាត់សារភាពស្នេហាសូមកុំនិយាយសាមញ្ញពេកដូចជាបងស្រឡាញ់អូនឬអូនស្រឡាញ់បងយើងអាចអនុញ្ញាតឲ្យប្រលឹងកវីនិពន្ធណាម្នាក់មកសន្ធិដ្ឋក្នុងខ្លួនយើងវិញទៅមើលនិយាយមកដល់ត្រង់នេះខ្ញុំនៅចង់ចាំពាក្យមួយឃ្លាដែលខ្ញុំបានសារភាពចំពោះមុខអតីតសង្សាររបស់ខ្ញុំដែលបច្ចុប្បន្នជាម្ដាយដ៏ល្អសម្រាប់កូនប្រុសទាំងពីររបស់ខ្ញុំថាខ្ញុំមិនដែលសោកស្ដាយអ្វីដែលខ្ញុំបានធ្វើទេខ្ញុំសោកស្ដាយអ្វីដែលខ្ញុំមិនទាន់បានធ្វើនោះគឺនិយាយថាបងស្រឡាញ់អូនមិត្តអ្នកអាននិងយុវជនទាំងអស់អាចប្រើប្រាស់ពាក្យសម្ដីដ៏មានន័យនិងផ្អែមល្ហែមដល់ទៅទៀតដូចមានក្នុងសៀវភៅភាសាស្នេហ៍ដែលបានបោះពុម្ពផ្សាយដោយ Handbook ដែលអ្នកគិតថាល្អសម្រាប់ពេលវេលាដែលរំរើឲ្យបេះដូងរបស់អ្នកលោតញាប់បំផុតនោះប៉ុន្តែចំណុចសំខាន់មួយដែលអ្នកត្រូវប្រុងប្រយ័ត្នបំផុតនៅពេលសារភាពស្នេហ៍នោះគឺមើលទឹកចិត្តរបស់គេផងបើមើលទៅស្ថានភាពមិនសូវស្រួលក៏ដូចជាគេមិនស្រឡាញ់យើងសូមកុំតន់ហៀមប្រថុយអី